DAP Plus New សូមស្វាគមន៍ឆ្លើយតបទៅនឹងសំណើរបស់រដ្ឋមន្ត្រីក្រសួងទេសចរណ៍រាជរដ្ឋាភិបាលកម្ពុជាបានអនុញ្ញាតឲ្យក្រសួងទេសចរណ៍រៀបចំវេទិកាទេសចរណ៍អាស៊ានដែលគ្រោងធ្វើឡើងនៅក្នុងខែមករាឆ្នាំ2022ខាងមុខនេះរដ្ឋាភិបាលកម្ពុជាបានយល់ព្រមឲ្យក្រសួងទេសចរណ៍ទទួលរៀបចំវេទិកាទេសចរណ៍អាស៊ានឆ្នាំ2022 RTF 2022នៅក្នុងក្រុងព្រះសីហនុខេត្តព្រះសីហនុចាប់ពីថ្ងៃទី16ដល់ថ្ងៃទី22ខែមករាឆ្នាំ2022ខាងមុខនេះវេទិកាទេសចរណ៍អាស៊ានឆ្នាំ2022ខាងមុខនេះមានកិច្ចប្រជុំថ្នាក់ស្ថាប័នទេសចរណ៍ជាតិអាស៊ាន NTO កិច្ចប្រជុំរដ្ឋមន្ត្រីទេសចរណ៍អាស៊ានដែលផ្ទាល់នឹងការតាំងពិព័រណ៍ទេសចរណ៍ Travex ខ្នាតតូចលំមផងដែរ